បាទសួស្តីអ្នកនរគ្នាបាទថ្ងៃនេះខ្ញុំមានកលឺខ្លីមួយនិយាយពីរបៀបចាក់សោបាទចាក់ password នៅលើ note បាទនៅពេលដែលយើងចាក់លើឯកសារណាមួយនៅក្នុង iPhone បាទអូខេអញ្ចឹងមកខាត់ពេលយូរយើងទៅទាំងអស់គ្នាបាទអញ្ចឹងនេះគឺជា note របស់ខ្ញុំបាទខ្ញុំបានឥឡូវថាយើងចង់ចាក់នៅ note នឹងមួយឧទាហរណ៍ថាចឹងចោះបាទឧទាហរណ៍ note នេះបាទនៅ note អញ្ចឹងអូខេអញ្ចឹងយើងចូលទៅកាន់ setting បាទអូខេយើងចូលទៅកាន់ setting នៅពេលដែលយើងចូលទៅកាន់ setting យើងត្រូវរកពាក្យថា note បាទ note អូខេបាទ note ហើយបន្តមកទៀតយក password បាទ password បាទឧទាហរណ៍ថាឥឡូវ1 2 3 4 5ថតថា1 2 3 4 5គឺថាឥឡូវ1 2 3ចុះបាទនេះថតយើងជា test បាទ1 2 3អូខេហ្នឹង1 2 3អាឡៃហ៊ីននេះបាទអូខេបាទកន្លែងនេះយើងដាក់ password មកយើងដាក់អីដាក់ទៅស្រេចចិត្តយើងអាហ្នឹងយើងចាត់ដែរបាទថាអានឧទាហរណ៍អានចុះថាឥឡូវKH ចុះបាទ KH 123ឧទាហរណ៍ថា KH 123យើងចុះអូខេយើងដាន់មកបាទអូខេបាទឥឡូវយើងសាក់note បាទឥឡូវខន note អូខេចុចយក note បាទឧទាហរណ៍ថាឥឡូវយើងចាក់ចាក់នេះចុះយើងអាចមើលឯកសារបានតាប៉ិតក្នុង note យើងចាក់ note របស់យើងមើលឯកសារអញ្ចឹងយើងចាក់យើងចុចមកបាទយកតែនេះបាទកន្លែងសញ្ញាព្រួយនេះបាទចុចមករួចបន្តមកទៀតបាទបន្តមកទៀតយើងចុចវាថា lock អូខេនៅពេលដែលយើងចុច lock បាទវាទារ password អញ្ចឹងយើងវាយ password មិញបាទ password 1 2 3អូខេបាទអូខេតោះមកយើងអូខេតោះមកយើងឃើញសញ្ញាមួយកូនសោនៅផ្នែកខាងលើបាទអូខេនេះបាទខាងនេះចុចមកបាទអញ្ចឹងឯកសារត្រូវបានលុកបាទអូខេពេលដែលយើងចុចមកបញ្ជូរមកអត់ឃើញទេបាទឃើញទេបាទបញ្ជូរមកអត់ឃើញទេអូខេបាទឥឡូវយើងសាកបង្កើត note ថ្មីអូខេឥឡូវថតយើងបង្កើត note ថ្មីចុះអូខេអញ្ចឹងពេលយើង note ថ្មីក៏អត់កើតដែរបាទដល់យើងដោះ password នេះចោលដល់បាទវាជាប់ទាំងអស់បាទពេលដាក់ចុចមួយទាំងអស់អូខេពេលយើងចុចបាយ password ទៅវាចេញមកទៅទៀតបាទអូខេឥឡូវយើងចុច note ថ្មីអូខេ i យើងថា i ចុះបាទអូខេអញ្ចឹងយើងចុចលើ i ហ្នឹងមកថាឥឡូវយើងទៅសេថា password បាទ password ចុះ password ចឹងចុះអូខេបាទឧទាហរណ៍ចឹងចោះនឹងឈ្មោះវាបាទចឹងយើងអាចលុកឲ្យនឹងបានតែអាច pass លុកបានបាទអូខេអញ្ចឹងនៅយើងចង់ចាក់មួយហ្នឹងឲ្យថាយើងចង់ចាក់មួយហ្នឹងទៀតយើងចុចមកចុចអាសញ្ញាហ្នឹងមកអូខេលុកបាទបាទអូខេយើងលុកវាមកបាទអូខេអញ្ចឹងនៅពេលដែលយើងចុចគឺលុកហ្មងបាទបាទអូខេបាទគឺ lock ហ្មងបាទអញ្ចឹងដល់ពេលដែលយើងដោះវិញយើងចុចមក1 2បាទ lock វិញមកបាទអញ្ចឹងឯកសារត្រូវបាន lock ទាំងអស់បាទយើងដោះតែមួយណានៅក្នុង note ទាំងអស់ហ្នឹងវាដោះខ្លួនវាហ្មងបាទវាអត់មាន lock ម្ដងទៀតទេបាទអូខេសង្ឃឹមថាអ្នកទាំងអស់គ្នានឹងជួយ share ជួយ subscribe channel របស់ខ្ញុំបាទហើយសូមជួយឡាយជួយសៀងអរគ្នាបាទហើយអរគុណសម្រាប់ការតាមដានវីដេអូហើយសូមជួយ subscribe channel ខ្ញុំផងហើយសង្ឃឹមថាអ្នកទាំងអស់គ្នាបើសិនបើមានចម្ងល់អីពាក់ព័ន្ធនឹងចំណុចហ្នឹងអាច comment នៅក្រោមវីដេអូខ្ញុំបានខ្ញុំនឹងឆ្លើយតបនៅពេលដែលខ្ញុំទទួលបានសាររបស់លោកអ្នកបាទអរគុណសម្រាប់ការតាមដានវីដេអូបាទ